You're listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bì tiệp xáy bát chiu a zì sợi. Nǐ chi càm bì tiệp xáy rụ bát bát chiu a zì sợi chia phía xa Khmer. Bát chiu a zì sợi sôm pha cùng lục nền nhạc tiếng Âu. Pi rát thiên nhi Washington, nay Sahara Arab Emirates. ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោននាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសារដាក្រសួងជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចា៎យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃសុក្រ៣កើតខែមិថុនាឆ្នាំរកានៅប៉ាសាក់ពុទ្ធសករាជ2566ហើយដល់ត្រូវនឹងថ្ងៃទី15ខែមករាគ្រិស្តសករាជ2018លោកហ៊ុនសែនអះអាងថាការបោះឆ្នោតជាតិខាងមុខមិនត្រូវការទទួលស្គាល់ពីសហគមន៍អន្តរជាតិនិងអង្គការសហប្រជាជាតិឡើយចៅក្រមស៊ើបសួរក៏ហៅអ្នកនាំពាក្យបកកណ្ដាលម្នាក់ធ្វើជាសាក្សីដាក់បន្ទុកក្នុងសំណុំរឿងលោកកឹមសុខាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋធ្លាក់ចុះដុនដាបខ្លាំងក្នុងឆ្នាំ2017អ្នកវិភាគនយោបាយរិះគន់ការពង្រឹងអំណាចក្រុមគ្រួសារតកូលហ៊ុនក្នុងរដ្ឋាភិបាលប៉ូលីសនិងយោធារួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានពិស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាក់សារជាថ្មីថាការបោះឆ្នោតប្រសិទ្ធភាពនិងការបោះឆ្នោតសកលនឹងប្រព្រឹត្តទៅតាមការកំណត់បើទោះបីជាលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិប្រមានថាប្រសិនបើរដ្ឋាភិបាលមិនពន្យាពេលការបោះឆ្នោតទេនោះកម្ពុជាអាចផ្ទុះនៅអំពើហិង្សាលោកហ៊ុនសែនសរសេរសារនៅក្នុងទំព័រ Facebook របស់លោកផងនិងថ្លែងជាសាធារណៈផងកាលពីថ្ងៃទី18ខែមករានេះថាការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពថ្ងៃទី25ខែកុម្ភៈនិងការបោះឆ្នោតជ្រើសតាំងសមាជិករដ្ឋសភាថ្ងៃទី29ខែកក្កដាឆ្នាំ2018បានកំណត់រួចហើយមិនមានការផ្លាស់ប្ដូរអ្វីនោះទេលោកហ៊ុនសែនបញ្ជាក់ម្ដងទៀតថាមិនថាគ្មានបកប្រឆាំងឬរងការថ្កោលទោសឬមិនទទួលស្គាល់ការបោះឆ្នោតពីសហគមន៍អន្តរជាតិយ៉ាងណានោះទេកម្ពុជាក្រោមការដឹកនាំរបស់លោកនៅតែមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលកំពុងដើរទៅមុខហើយលោកបដូរផ្ដាច់បន្តរក្សាស្ថានភាពបែបនេះឲ្យនៅគង់វង្សតរៀងទៅបាទទោះបីមានហេតុការណ៍អ្វីក៏ឡើងក៏ដោយការបោះឆ្នោតនេះត្រូវតែធ្វើឲ្យខាតតបការបោះឆ្នោតមួយតម្រូវឲ្យប្រជាជនកម្ពុជាជាអ្នកចូលរួមធ្វើការបោះឆ្នោតហើយมันមានតម្រូវការឲ្យប្រធានាធិបតីនៃប្រទេសណាមួយឬក៏អគ្គលេខាធិការអង្គការសហប្រជាជាតិឬក៏ក្នុងក្របខ័ណ្ឌយន្តការពហុភាគីទទួលស្គាល់នៅការបោះឆ្នោតនេះទេបញ្ហាធំជាងគេគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវសម្រេចកិច្ចការងារនោះហើយប្រសិនបើមានពាក្យបណ្ដឹងគឺត្រូវរុញទៅក្រមព្រះសាធម្មនុញ្ញបន្ទាប់ពីក្រមព្រះសាធម្មនុញ្ញដោះស្រាយហើយគឺគណៈកម្មការជាតិរៀបចំការបោះឆ្នោតប្រកាសលទ្ធផលផ្លូវការកាលពីថ្ងៃពុធទី17ខែមករាម្សិលមិញលោកសំរងស៊ីតាមរយៈបណ្ដាញសង្គម Twitter របស់លោកបានដាក់សំណើទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យពន្យាពេលការបោះឆ្នោតខែកក្កដាខាងមុខរហូតដល់លោកហ៊ុនសែនអាចធានាបានថាការបោះឆ្នោតនៅពេលខាងមុខយ៉ាងហោចណាស់ក៏អាចមានលក្ខណៈអបបរមាតាមស្តង់ដារអន្តរជាតិដែរដើម្បីជៀសវាងអំពើហិង្សានិងការមិនទទួលស្គាល់កម្ពុជាពីសំណាក់សហគមន៍អន្តរជាតិលោកសំរងស៊ីបានបញ្ជាក់លម្អិតអំពីការផ្ទុះឡើងនៃអំពើហិង្សានោះទេសំណើរបស់លោកសំរងស៊ីនៅពេលនេះធ្វើឡើងប៉ុន្មានថ្ងៃក្រោយពីលោកនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិជាច្រើនអ្នកទៀតបានបង្កើតចលនាសង្គ្រោះជាតិដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខាអ្នកទោសមនសិការនិងការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌បាទទោះបីជាអន្តរជាតិរួមមានអាមេរិកនិងសហគមន៍អឺរ៉ុបបានដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងផ្អាកជំនួយការបោះឆ្នោតក្តីពលរដ្ឋនិងសកម្មជនគណៈបក្សសង្គ្រោះជាតិមិនទាន់ហ៊ានងើបឡើងប្រឆាំងនឹងការរំលាយគណៈបក្សសង្គ្រោះជាតិកាលពីខែវិច្ឆិកាឆ្នាំ2017នៅឡើយទេមន្ត្រីនាំពាក្យនៃទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាន់ត្រូវបានទីភ្នាក់ងាររ៉យទ័រដកស្រង់សម្ដីថាលោកសំម៉ែងស៊ីកំពុងបង្កើតបរិយាកាសភ័យខ្លាចលោកបញ្ជាក់ថាកម្ពុជាមិនចាំបាច់ពន្យាពេលនៃការបោះឆ្នោតនោះទេសហរដ្ឋអាមេរិកបានគម្រាមហើយថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនស្ដារស្ថានភាពបច្ចុប្បន្នឲ្យវិលទៅរកលទ្ធិប្រជាធិបតេយ្យឡើងវិញនោះទេសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មទៅលើមន្ត្រីកម្ពុជាណាដែលបានរួមសម្លាប់លទ្ធិប្រជាធិបតេយ្យបន្ថែមទៀត
បាត់ដោយឡែកតាក់ទងទៅនឹងរឿងមេដឹកនាំគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ឃុំក្នុងពន្ធនាគារវិញចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចម្នាក់ដែលធ្លាប់ជាបុគ្គលិករបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគឺលោកឈឹមផវរុនដើម្បីធ្វើជាសាក្សីនៅក្នុងសំណុំរឿងបទចោរលោកកឹមសុខាពីបទក្បត់ជាតិ លោកមុំសណងដូដែលកំពុងស្នាក់នៅទីក្រុងប៉ារីសប្រទេសបារាំងបានធ្វើលិខិតឆ្លើយតបជាមួយចៅក្រមស៊ើបសួរលោកគីរិទ្ធីបានបង្គាប់ឲ្យអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានិងជាអតីតបុគ្គលិកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកឈឹមផលវរុនចូលឆ្លើយបំភ្លឺជាសាក្សីនៅថ្ងៃទី 6 ខែកុម្ភៈវិលាម៉ោង 8:00 កន្លះព្រឹកអំពីដំណើររឿងពាក់ព័ន្ធនឹងរឿងប្រមត្តន៍ដែលតុលាការចោទប្រកាន់ប្រធានគណៈបកប្រឆាំងលោកកឹមសុខាពីបទក្បត់ជាតិដោយការនេះធ្វើឡើងបន្ទាប់ពីលោកគីរិទ្ធីបានបរាជ័យ 3 ដងក្នុងការកោះហៅលោកមុំសណងដូឲ្យចូលខ្លួនឆ្លើយបំភ្លឺក្នុងនាមជាសាក្សីទាក់ទងបទចោទលោកកឹមសុខាដូចគ្នាលោកមុំសណងដូដែលកំពុងស្នាក់នៅទីក្រុងប៉ារីសប្រទេសបារាំងបានធ្វើលិខិតឆ្លើយតបជាមួយចៅក្
ដែលមានអំណាចនិងទី2លោកឈុំផលវរុនធ្លាប់មានគំនុំឯកជនជាមួយលោកកឹមសុខាដោយលោកមានប្រវត្តិប្តឹងលោកកឹមសុខាម្ដងរួចហើយពាក់ព័ន្ធនឹងអំពើពុករលួយក្រោយពេលលោកកឹមសុខាលាឈប់ពីប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមកបង្កើតគណៈបកនយោបាយ ដំណើរក៏ដឹងដែរថាគាត់មិនមែនជាមនុស្សឯករាជ្យណាគាត់ជាមនុស្សនៅក្នុងជួររដ្ឋាភិបាលនៃគណៈបកប្រជាជនដែលកាន់អំណាចដូច្នេះចង់មិនចង់តែរឿងហ្នឹងយើងអាចដឹងមុនតុលាការទៅទៀតគឺមិនមែនជាការដោះបន្ទុកដល់លោកកឹមសុខាទេផ្ទុយទៅវិញគឺជាការដាក់បន្ទុកវិញទេច្រើនពោ មេធាវីការពារក្តីឲ្យលោកកឹមសុខាបានឃើញនៃការកោះហៅលោកឈឹមផលវរុនធ្វើជាសាក្សីរួចហើយលោកមេធាវីសំសកុងប្រាប់ថាក្នុងដំណាក់កាលស៊ើបសួរចក្រមស៊ើបសួរមានសិទ្ធិក្នុងការកោះហៅសាក្សីប៉ុន្តែចំពោះលោកឈឹមផលវរុនក្រុមមេធាវីនឹងសិក្សាអំពីចម្លើយថាមានភាពត្រឹមត្រូវដល់កម្រិតណាព្រោះក្រុមមេធាវីយល់ថាលោកឈឹមផលវរុនជាសាក្សីសម្រាប់ដាក់បន្ទុកកូនក្តី យើងមិនបារម្ភមិនធ្ងន់ស្រាលសំខាន់យើងចង់ដឹងថាតើសាក្សីទីកន្លែងផ្សាយដែលតឡាការរត់នោះវាជាភស្តុតាងមួយដែលយើងគិតថាជារឿងភស្តុតាងដែលប្រើប្រាស់ក្នុងសំណុំរឿងធំម្ដងឬមិនក៏ភស្តុតាងដែលយកមកនោះតែយើងមានភាពជឿជាក់ហើយនឹងវាជាភស្តុតាងត្រឹមត្រូវទេហើយតកតងទៅនឹងទីនីតិរបស់ចៅក្រមសួរសួរនៅក្នុងរឿងធំម្ដងគឺគាត់ត្រូវតែស៊ើបសួរទាំងដាក់បន្ទុកទៅជូនទៅកាត់តាមបច្ចេកទេសគាត់ឬធ្វើការស៊ើបសួរម
ទីពីរខែកញ្ញាឈានចូលថ្ងៃទី3ខែកញ្ញាឆ្នាំ2017ដោយចោទពីបទក្បត់ជាតិបើទោះបីជាមជ្ឈដ្ឋានជាតិនិងសហគមន៍អន្តរជាតិយល់ថានេះគឺជាការចោទប្រកាន់ដែលគ្មានភស្តុតាងត្រឹមត្រូវក៏ដោយក៏ចក្រមស៊ើបសួរបានព្យាយាមរកសាក្សីដើម្បីដាក់បន្ទុកខណៈដែលរដ្ឋាភិបាលប្រកាសឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់ខិតខំប្រឹងប្រែងពន្យល់ពលរដ្ឋឲ្យជឿថាលោកកឹមសុខាគឺជាជនក្បត់ជាតិប៉ុន្តែការចោទប្រកាន
កខ្ញុំហេងសកលអាស៊ីសេរី Washington បាទលោកនៅនឹងអ្នកស្ដាប់ជាទីមេត្រីក្រុមអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកគឺ CAA ក្រុងធ្វើវេទិកានីតិបញ្ញត្តិមួយដែលមានការចូលរួមដោយតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យលោក Alan Lowenthal លោក Brett Adams នាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch និងប្រតិជនបុតបន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យវេទិកានេះធ្វើឡើងនៅថ្ងៃអាទិត្យទី21ខែមករាខាងមុខក្នុងទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកវេទិកានីតិបញ្ញត្តិនេះនឹងពិភាក្សាផ្ដោតជាសំខាន់ទៅលើទួលនីតិរបស់សហរដ្ឋអាមេរិកប្រចាំតំបន់អាស៊ានគោលនយោបាយសហរដ្ឋអាមេរិកចំពោះកម្ពុជាការរំលោភសិទ្ធិមនុស្សស្ថានភាពនយោបាយនិងផលប៉ះពាល់ទៅថ្ងៃអនាគតប
បាត់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃទី12ខែមករាម្សិលមិញបានចេញផ្សាយរបាយការណ៍ពីនិតមើលឡើងវិញអំពីការអនុវត្តនឹងស្ថានភាពសិទ្ធិមនុស្សនៅជុំវិញពិភពលោកក្នុងឆ្នាំ2017ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ដែលបានកើតឡើងតាំងពីចុងឆ្នាំ2016 រហូតដល់ត្រឹមខែវិច្ឆិកាឆ្នាំ2017លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះរបាយការណ៍អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាបរិយាកាសសិទ្ធិនយោបាយនិងសិទ្ធិពលរដ្ឋក្នុងប្រទេសកម្ពុជាស្ដែងឲ្យឃើញពីការធ្លាក់ចុះដុនដាបយ៉ាងអាក្រក់បំផុតក្នុងឆ្នាំ2017នេះខណៈដែលរដ្ឋាភិបាលបានចាប់ខ្លួនមេដឹកនាំគណបកប្រឆាំងក្រុមបទចោទប្រកាន់មិនច្បាស់លាស់គឺបទក្បត់ជាតិមិនត្រឹមតែប៉ុណ្ណោះ រដ្ឋាភិបាលបានសម្រេចរំលាយគណបកប្រឆាំងធំជាងគេនិងបានហាមប្រាមសមាជិកគណបកនេះជាង100នាក់មិនឲ្យធ្វើសកម្មភាពនយោបាយរដ្ឋាភិបាលក៏បានបង្កើនការប្រើប្រាស់ប្រព័ន្ធយុទ្ធធរដែលអង្គការនេះថាផ្ទុយពីគោលការណ៍ច្បាប់ដើម្បីផ្ដន់ទាទោសសកម្មជនគណបកប្រឆាំងនិងសកម្មជនសិទ្ធិមនុស្សហើយបានបង្ខំឲ្យអង្គភាពប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួនបិទប្រតិបត្តិការរបស់ខ្លួន របាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លើកឡើងថាអាញាធិបតេយ្យបានឃុំខ្លួនក្រុមមេដឹកនាំគណបកប្រឆាំងនិងអង្គការសង្គមស៊ីវិលយ៉ាងហោចណាស់ចំនួន 35នាក់ចាប់តាំងពីខែកក្កដាឆ្នាំ2015មកពួកគេភាគច្រើនត្រូវបានផ្តន្ទាទោសនិងកាត់ទោសនៅក្នុងដំណើរការកាត់ក្តីដោយសង្ខេបដែលធ្វើឡើងមិនបានស្របតាមបទដ្ឋានអន្តរជាតិគិតមកទល់ពេលចេញផ្សាយរបាយការណ៍នេះយ៉ាងហោចណាស់នៅមានអ្នកទោសនយោបាយចំនួន 19 នាក់ទៀត កំពុងឃុំខ្លួននៅក្នុងពន្ធនាគារនៅឡើយរបាយការណ៍ដដែលនេះលើកឡើងបន្តថាគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាដែលត្រួតត្រាប្រព័ន្ធសន្តិសុខនិងតុលាការនៅក្នុងប្រទេសនេះបានបណ្ដាលឲ្យមានការបង្ក្រាបតាមឡើងនៅក្នុងឆ្នាំ2016ការនេះទំនងជាដោយសារតែមានការព្រួយបារម្ភរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំពីការបោះឆ្នោតថ្នាក់ជាតិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែកក្កដាឆ្នាំ2016នេះអង្គការនេះថា ការចាប់ខ្លួនតាមទំនើងចិត្តនឹងការរំលោភបំពានានាធ្វើឡើងទំនើងជាក្នុងគោលដៅដើម្បីរារាំងមិនឲ្យគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិអាចដណ្ដើមបានជ័យជំនះនៅក្នុងការបោះឆ្នោតជាតិនាពេលខាងមុខនេះខណៈដែលគណៈបកនេះទទួលបានសម្លេងគាំទ្រកើនឡើងគួរឲ្យកត់សម្គាល់ក្នុងអំឡុងពេលបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនាឆ្នាំ2017កន្លងទៅ របាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch នេះសរសេរបន្តថាការរំលាយគណបកប្រឆាំងក្នុងខែវិច្ឆិកាឆ្នាំ2017នឹងមិនអនុញ្ញាតឲ្យមានគណបកប្រឆាំងធំណាមួយដទៃទៀតអាចប្រកួតប្រជែងជាមួយគណបកប្រជាជនកម្ពុជាបានឡើយនៅក្នុងការបោះឆ្នោតជាតិឆ្នាំ2017នេះរបាយការណ៍ក៏បានគូបញ្ជាក់ថាក្នុងអំឡុងពេលពេញមួយឆ្នាំ2017នេះរដ្ឋាភិបាលបានបដិសេធនៅសិទ្ធិរបស់ប្រជាពលរដ្ឋកម្ពុជាមិនអនុញ្ញាត
ដោយសន្តិវិធីតាមរយៈការបង្ក្រាបការតវ៉ានានានិងការដាក់ចេញនៃការហាមប្រាមជាបន្តបន្ទាប់មិនអោយមានការប្រមូលផ្ដុំនិងការហែកក្បួនឡើយបន្ថែមពីលើនេះរបាយការណ៍សរសេរបន្តថាអាជ្ញាធរប្រឆាំងអំពើពុករលួយរបស់ប្រទេសកម្ពុជាជាជាងបើមានការសើបអង្កេតទៅលើការផ្ដល់សម្បត្តិនានាប្រកបដោយក្តីមិនទើពីសំណាក់រដ្ឋាភិបាលនិងទ្របសម្បត្តិដ៏ច្រើនក្រាស់ក្រែល ประกอบโดยการส่องสายระบบมนตรีจวนขปูคณะปาปจีจุนกัมพูชีนึ่งกรมครัวซาระบบปุเกตัวจวิ้งสถาบันมวยนี้บานบาการเซบงเกตได้มีเลขคณะนโยบายแต่เลือกคณะปาสังครูจิตนึ่งองค์การสังคมสิวิลดาเตจิตได้เห็นริคนรับท่าพิบาลลูกคนแสนระบายการดอดได้นี่กบานเลือกหลังปีกาวีประหามาเลือกเมดังน้อมคณะปาประชังรวบจับตั้งปีลูกซัมแรงซีได้บานเพียคลุนแต่เนื้อกลางประเทศดับใบบัญชีปีกาจับดาปนตนีกี แต่ตามบันดังได้มีนจรัตนโยบายจีจารันการจับครวนเมดังนอมคณะปาสังครูจิตลูกกัมสขากรอมบัดเจ้าปีบัดขบัดจิตในไตรตีใบไข่กัญญาการจับดะปนตนีเกียมนตรีจวนขปูคณะปะประชังดาเตียดได้ปูรัดบานบอชนาทเอาไว้รวมเมนดำนางรีลูกอุ้มสมานพระสมาชิกลูกหงสกัวในสไรทะละนีหนึ่งเมคุมเสียงแจ๊ดจีดามอาซีไรบันเพียยิ้มแตะตรงลูกไพสิพัน มันไตรนอมเปียรัฐาพิบาลดำใบสมประกรรมระบาลูกจมเวงระบายการจงกร้อยระบาองกาคลอมเมอร์สติมนุอันตรชีตชูมันไรวันนี้ก่อปัญไตตุรสารระบาลูกหายโจลใต้ปมเมนเนตตูลนิยุประตบัตตัวบรรทุกกิจการดับบานาซีระบาองกาคลอมเมอร์สติมนุอันตรชีตชูมันไรวัดลูกเบรดอดัมลึกหลังท้ากะสำนอลจงกร้อยในรัฐาพิบาลใบปจิทปไต
ក្នុងប្រទេសកម្ពុជាបានរលាយសាបសូន្យអស់ទៅហើយនៅក្នុងឆ្នាំ2017នេះលោកថាលោកហ៊ុនសែនបានចាក់គ្រឹះនៃការក្តោបក្តាប់អំណាចរយៈពេល31ឆ្នាំរបស់លោកឆ្ពោះទៅរករបបបាយផ្តាច់ការនិយមតាមរយៈការកម្ចាត់ចោលនៅសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋកម្ពុជាលោកប្រេតអាដាមសង្កត់ធ្ងន់ថាការដៃគណៈបពប្រឆាំងត្រូវបានរំលាយនេះ គ្មានឡើយឱកាសដើម្បីរៀបចំការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងខែកក្កដាឆ្នាំ2018នេះទេលោកប្រេតអាដាមបន្តថាកិច្ចប្រឹងប្រែងរបស់អន្តរជាតិធ្វើឡើងតាមរយៈកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1996បានប្រជាជាស្ថាពរលោកស្នើថាប្រទេសដែលពាក់ព័ន្ធចាំបាច់ត្រូវដាក់ចេញនូវវិធានការហាមប្រាមមិនឲ្យធ្វើដំណើរដាក់ទណ្ឌកម្មជាក់លាក់នានា និងវិធានការព្រមមានផ្សេងៗដទៃទៀតមកលើក្រុមមេដឹកនាំនៃប្រទេសកម្ពុជាប្រសិនបើក្រុមប្រទេសអន្តរជាតិទាំងនោះចង់ឲ្យមានក្តីសង្ឃឹមអំពីការស្រោចស្រង់ឡើងវិញនៅអ្វីដែលបានសន្យានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ1996ខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកនៅនៅស្ដាប់ជាទីមេត្រីអ្នកវិភាគនយោបាយនិងអ្នកតាមដានបញ្ហាសង្គមអះអាងថា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងពង្រឹងអំណាចក្រុមគ្រួសារត្រកូលហ៊ុនឲ្យកាន់តែរឹងមាំថែមទៀតដើម្បីបន្តគ្រប់គ្រងប្រទេសប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនតែងតាំងកូនប្រសាររបស់លោកគឺលោកឌីវិជាក្នុងតំណែងជាអគ្គស្នងការរងនគរបាលជាតិតាមរយៈអនុក្រឹត្យមួយកាលពីថ្ងៃទី16ខែមករាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានតែងតាំងកូនប្រុសបង្កើតរបស់ខ្លួនក្នុងតំណែងខ្ពស់ៗក្នុងជួ
ោកឌីវិជាត្រូវបានរាជរដ្ឋាភិបាលកម្ពុជាចេញអនុក្រឹត្យតែងតាំងជាអគ្គស្នងការរងនៃអគ្គស្នងការនគរបាលជាតិអ្នកវិភាគនិងអ្នកតាមដានបញ្ហាសង្គមអះអាងថាការតែងតាំងកូនចៅនិងខ្សែស្រឡាយរបស់ខ្លួនឲ្យកាន់តំណែងធំៗនៅក្នុងជួរកងកម្លាំងប្រដាប់អាវុធបែបនេះគឺជាសញ្ញាបង្ហាញថាប្រទេសកម្ពុជាឈានទៅរករបបយោធានិងគ្រួសារនិយមអ្នកវិភាគនយោបាយបណ្ឌិតឡៅមុងហៃក៏សម្គាល់ថាការតែងតាំងមុខតំណែងជាន់ខ្ពស់ក្នុងក្របខ័ណ្ឌសន្តិសុខជាតិនិងការពារជាតិនៅកម្ពុជានៅពេលបច្ចុប្បន្ននេះធ្វើឡើងតាមរយៈសាច់សាលោហិតនិងបព្វពួកច្រើនជាងការគុណបំណាច់និងសមត្ថភាពចាក់ស្ដែងលោកថាការធ្វើបែបនេះជាសញ្ញាបង្ហាញថាកម្ពុជាកំពុងក្លាយជាប្រទេសគ្រួសារនិយមក្នុងក្របខ័ណ្ឌនៃគោលនយោបាយក្នុងការតែងតាំងនេះគឺតែងតាំងតែអ្នកទៅទុកចិត្តទុកចិត្តហើយជាពិសេសគឺក្រុមញាតិរបស់ថ្នាក់ដឹកនាំឬឃើញជាបដាបដាមកហើយតែគឺអាចជាសញ្ញាសម្គាល់មួយដែរថារបបនេះទោះទៅជារបបយោធាហើយជាតកូលតទៅទៀតចំណែកប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យវិញក៏សម្គាល់ថានៅរយៈពេលចុងក្រោយនេះមានការដំឡើងឋានៈនឹងទួលនីតិជាបន្តបន្ទាប់ដល់កងកម្លាំងប្រដាប់អាវុធដែលជិតស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងខ្លះទៀតជាសាច់សាលោហិតរបស់លោកតែម្ដងបញ្ហានេះធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងពីសាធារណជននិងមានការចោទប្រកាន់ពីបញ្ហាគ្រួសារនិយមនៅក្នុងជួរកងទ័ពប្រដាប់អាវុធលោកយល់ឃើញថាដើម្បីដោះស្រាយបញ្ហានេះកម្ពុជាគួរតែមានច្បាប់ស្ដីពីទំនាស់ផលប្រយោជន៍ដែលមានចែងឲ្យច្បាស់លាស់អំពីការតែងតាំងមុខតំណែងទួលនីតិរបស់កូនចៅនិងសាច់សាលោហិតរបស់មេដឹកនាំទាំងនោះបើសិនជាមានមន្ត្រីផ្សេងផ្សេងដែលគេបានបំពេញការងារនឹងយូរមកហើយជាពិសេសមន្ត្រីដែលមានវ័យចាស់ហើយពួកគេមិនបានឡើងបំស័កប៉ុន្តែអ្នកផ្សេងឬក៏មនុស្សដែលមានជាប់ជាខ្សែស្រឡាយរបស់ថ្នាក់ដឹកនាំបែរជាបានឡើងបំស័កអាហ្នឹងក៏ជាការឈានទៅរកគ្រួសារនិយមដែរប៉ុន្តែពេលវេលានៃការឡើងបុណ្យស័កនោះវាមិនមែនការឡើងសម្រាប់តែគ្រួសារលោកយុទ្ធតំដែលក្នុងខែនោះតែមួយទេក៏មានការដំឡើងឋានៈដល់មន្ត្រីផ្សេងផ្សេងទៀតនៅក្នុងជួរកងកម្លាំងអាវុធនោះដែរអញ្ចឹងទៅបើយើងមិនតាន់មានច្បាប់ស្តីពីតំណងផលប្រយោជន៍នឹងហើយនឹងមានការចែកឲ្យច្បាស់អំពីរឿងតំណងផលប្រយោជន៍ទេខ្ញុំគិតថាសង្គមកម្ពុជាយើងវានឹងត្រូវបានគេមើលឃើញរបៀបនឹងតទៅទៀតលោកនេះវិជាត្រូវជាស្វាមីរបស់អ្នកស្រីហ៊ុនម៉ាណាកូនស្រីច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលមានឈ្មោះក្នុងរបាយការណ៍របស់អង្គការឃ្លាំមើលពិភពលោករបស់វិនេសថាជាអ្នកកដោបកដាប់មុខចំនួនច្រើនក្នុងប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាលោកនេះវិជាជាកូនបង្កើតរបស់អតីតអគ្គស្នងការនគរបាលជាតិលោកហុកឡង់ឌីដែលបានស្លាប់ដោយសារគ្រោះថ្នាក់ធ្លាក់អូថំភេទជ្ជៈកាលពីឆ្នាំ2008ដែលមូលហេតុនៃការធ្លាក់យន្តហោះនោះហាក់ស្ថិតក្នុងភាពអាក្រក់បាំងនៅឡើយលោកនេះវិជាត្រូវបានដំឡើងតំណែងជាបន្តបន្ទាប់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺពីអនុប្រធាននាយកដ្ឋានកណ្ដាលសន្តិសុខក្រសួងមហាផ្ទៃបន្ទាប់មកជាប្រធានអង្គភាពនេះដដែលនឹងពេលនេះខ្លះជាអគ្គស្នងការរងនគរបាលជាតិអ្នកវិភាគនិងអ្នកឃ្លាំមើលបញ្ហាសង្គមអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែន
បានព្យាយាមពង្រឹងអំណាចរបស់ខ្លួនតាមរយៈការតែងតាំងកូនចៅសាច់សាលោហិតនិងមន្ត្រីចំណិតរបស់លោកឲ្យកាន់តំណែងកម្ពុជាកងទ័ពនិងប៉ូលីសជាតិឧទាហរណ៍កូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតគឺជាឧត្តមសេនីយ៍ផ្កាយ 3 ចំណាយកូនប្រុសទី2របស់លោកវិញគឺលោកហ៊ុនម៉ាណិតដែលជាឧត្តមសេនីយ៍ផ្កាយ 3កាន់តំណែងជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកិច្ចក្រសួងការពារជាតិនិងជានាយករងខុបកាឡៃនាយករដ្ឋមន្ត្រីចំណែកឯក្មួយប្រសាររបស់លោកគឺលោកនៃសាវឿនវិញគឺជាអគ្គស្នងការនគរបាលជាតិលោកហ៊ុនសែនក៏ទៅតែបានតែងតាំងក្មួយប្រុសរបស់លោកម្នាក់ដែលល្បីថាជាក្រុមបងធំលេខ 1នៅស្រុកខ្មែរគឺលោកហ៊ុនជាឲ្យឡើងជាឧត្តមសេនីយ
ังไซซาโลฮัตเมดักนองแบบนี้ปีโปรโปเกมสมัติเพียบบอดปีซาวด์เนื่องจากการล้างตามธนานุกรมก่อปนตายสำหรับกรมแหน่วิเพียเนื่องแหน่คลอมเมอร์สังกงวิงเวียคือจากการระซามนักเนื่องปุงเรื่องบันไดกรุซาในครองชัวกำลังประดับอาวุธตะวันตีขยมบาดจิตจำนานอาซิสไรวอชิงตันจากโลกนันยงกันยังกำปองสนับกับสายระบบวัตถุอาซิสไรได้สายเช่นประเทศนี้วอชิงตันตากำรงสังฟังอากาศยานทานอันตรายทำไมมุ้ยโดยเจ็ดกรมพรมปิ้งดำไล่เชียงมวยป้อนตลาดนุกดอลพาประชาจะไปคลาดดอลกัมพูชีจารุนันยังกันยานังมันสนับสกเรกาปุสนาอภิรุณีเนเปิลบันตะกินเนบาลูดานิชติมตรัยประเทศอัญญาอมสลาดมบงครองพนมเปญสำหรับจบประกาศอัตตะสมาชิกคณะกรรมการเรียบจำบนสอบบันเด็ดแกมไหลรวมมิ้นประดาจกุลบทบันเต็งลูกปางวนเตียงนั่งลูกเมื่อนตลาปีบารมลบตำนุกชัดตามบัดดังประเทศคณะปะยุบชนกัมพูชีลูกปิศาอัตตะสมาชิกคณะกรรมการเรียบจำบนสอบบันเด็ดแกมไหลคือลูกเมื่อนตลาท่าการสำหรับนี่คือเชื่อเรื่องอายุเดทว่าสำหรับรูปโลกดำเนินคณิตนังกาเจ้าประกาศนี้ได้ประเทศอัญญารงสลาดมบงกรงพรมปิ้งลูกกุดกำลงก็บ้านบังกอบอ้อยดันเนตเดบัยรูปทัดกรองกาคมครวนบรรดาหาสันดับใบบังกาเนื่องบรรชุบกำอ้อยเมียนบัดละเมือการล้างจิตใหม่เนื่องดับใบเทนีระสาตกจนตรายเจ้าอ้อยตลากาจัดกาตามนิติวิธีในการสอนทานบรรจุเรื่องเอาประเทศอัญญารงสลาดมบงกรงพรมปิ้งลูกกุดกำลงสำหรับเจ้าประกันอัตตะสมาชิกคณะกรรมการริบจำบนสอบบันเด็ดแกมเลยจังใบปีบดรมลบเลือดตุ่มลูกชัดโดยไปตามมิตราใบรอยเกาสมุยเนื้อใบรอยเกาสปีในกรงพรมตะวันให้โดยฉะนั้นประเทศอัญญาสำหรับเอาบังกาซึ่งบังเกิดเนื่องด้าเอาทัดในกรงกาเป็นนึกตามพลอยฉบับเลือดประดิจกุลบทบุญติงลูกปางวนเตียงเนื้อลูกเมื่อนตลาในการจดไงติบุญใครมากราปนแต่เติบตระบาลสาบปวดเบี้ยระบาดโลกหุ่นแสนสับสายเนื้อไงติดับประไม่ใครมากรานี่การสำหรับเจ้าประกันนี่เพื่อหลังตามบันดังระบาดโลกไปสระประเทศคณะปะยุบจนกัมพูชีการเป็นไงติประไม่ใครกันยาชนะปีปอดดับประปีโลกไปสระตระเกิดดังท้าชีประเทศคณะปะอัดยองระบาดคณะปะประชาชนกัมพูชีเนื่องจากนักบันดังเอากระทรวงมหาดไทยรวมเลี้ยคณะปะสังกูชิตการปิจงชนะปีปอดดับประปีฉลอยต่อเปลี่ยนเปลี่ยนแต่นั่งจำนาการระบาดตุลาการในปีนี้ลูกปิศาจมันปรับสาปอระเบียนขนมสกถานิจิยุติท้อสำหรับรูปโลกปนใต้อัตตะสมาชิกคณะกรรมการเรียบจำปฏิบัติสอบลูกบันเด็ดแกมเลยนั่งเชียร์ในยุคพระธรรมมัชฌิมดลสมปองอภิปการเงียนั่งสถิตมนุลงเมืองตุลาในเยธาการสำหรับนี้คือเรื่องอายุติท้อจำพวกรูปโลกลูกท้าไปเรียบจำปฏิบัติสอบมาร้อยทั้งไงกันลองเต๋อลูกขมิ้นวัดตะเมียนในขนมโรงบอลหายก็มันบานปัจจัยสมบัยใต้มือเซนเหล่าขี้มสเนปขี้มยำได้แต่อาหารแต่ยังขี้มอดบานปฏิบัติการเจ้าประกันนะในซาแต่บนมรอยทั้งไงนั่นคือขี้มอดบานแล้วโชว์รูมเรียบจอมนั่งเก๋ขี้มมีกิจกรรมบอกชมเตอร์ปฏิกล่าวนะคือไอ้จังการจัดใจการไอ้ยังไม่ยังมานั่นคือขี้มอดบานดังเรื่องที่ไอ้การเจ้าประกันนั่นคืออาวีอายุทอเหมือนเต้นสำหรับชิมนะยมเลยจะปฏิเสธค่ะชิมบ้านปฏิเรื่องหนึ่งจำในลูกเมทวีแฮมสุชีตบานริกุลจำนัดการบอสตุลากาลูกเมทวีทะเลปรับอาซิสไรได้เลือกแฮดพอลเพลย์ฉบับทาลูกปิศาจประเทศคณะปะยุบชนกัมพูชีเหมือนเมียนและคณะจีดดังบันดังรอดปะเวนิลอยพรูลูกปิศาจมันแมนเชื่อบุกุลได้คุยขาดประโยชน์เอาไว้ลอยนั่งเหมือนแมนเชื่อบุกุลดับใบกาเปียพอลประโยชน์สาธารณะได้ลูกบรรทออทาลูกไปสระมันตรายบานกรมครัวซาบดัดแกมเลยพอดอสุดดำนางดับใบเฟือบันดังจำนวนเอาไว้เล่า
ลูกเมธวีบรรโตทานเมียนแต่เนี่ยได้บานบัดบองพอประโยชน์นึ่งอัญญาโทซาธิรณะปนกตืบอายดักเปียบันดังบานโดยชนะจำนัดการระบาดตุลากามันตรำตรนุตีมกุลแบบมองพอประโยชน์นั่งตื้อก้อนไอ้เมียนต้นสมัติกรุ๊ปกรอนตรงกาเปล่งปูโตเมียนตะก้อนได้ตะก้อนไอ้ดังแทงตากรบันฟองพอประโยชน์ตรังจุดลอยแม่บัดสมานไอ้สมานไอ้มกุลนะได้เชียนเนี่ยกระเตงหรือได้เชียนเนี่ยลวดยกตัวสมบัติมกุลโดยคะแนนได้แนะนำเปี่ยสมาคมอาจหกลูกสังสรรค์การณายุลเคินทาจำนัดการระบาดตุลาการหนังเฟือเอาเนี่ยคลอมือสังคมเมียนกาภัยคลายลูกทาเรื่องกระไดนี่หนังคลายเชียร์จำงอลดอมหาชนตูเต๋อปรุธากรมครัวซาระบาดโลกบันเด็ดแกมเลยมันปัดดังในเรียบจำบนพ้องใบเชียร์ในโยบายปัดดังตะวันมาแต่กิจการหนังเมียนกามันสบายเช็ดชายหนึ่งอาเมียนกาปักปอลต่อเนี่ยเด็กเฟื่องน้องเป็นการสังคมเด็กแต่งไปช่วยสังคมเมียนกาปลุยบารมีปลุกท่าการช่วยนิบายที่หดเท่ามาวิ่งมันบานตัวนกาเลิกศึกษาใบจีนเมียนกาชาวประกันตัวเองเพื่อเอาเนี่ยเพื่อกิจการมนุษย์ทอให้นักกิจการสังคมนั้นการแต่เมียนกาปลุยบารมีเล่นจังเฮียนเพื่อนักกิจการมวยแต่แต่ละจีกุลทอร์บอมมนุนั้นเติมเมียนกาเรียงสเตียมีในทัพรวยบารมีจบล้วนในปู่ทาการเพิ่มเปล่าใบจีตัวในกาชาวประกันระเบียบในตัวเองมันจำนายปอนพระระบาลูกบันเด็กแกมเลยคือลูกแกมฤติสดทลอบอาอังทาลูกเชื่อตกจัดกรมอติตะคณะกรรมการนี่มันบานกับเกณฑ์ลอยบนสับนุลอยจำพูแพรเยาระบาลูกบันเด็กแกมเลยคือเนสไลบูรจนาวิ้งก็บานอาอังจำตัวได้ขาดจำพูการประดังนี่เนสไลบรรโตทาเอาไว้ได้สำคัญลูกเนสไลจองเอาตลาการหนึ่งรัฐบาลช่วยโรคยุติท้อนึ่งโรคคิดตะกอปุ๊ดสำหรับลูกบันเด็กแกมเลยการปิดไทติดดับใครกระดาษนำปีปอนดับประมวยนู่อาตัยตะสมาชิกคณะกรรมการบนสอบลงบันทึกแกมเลยร่วมเหมียนพระราชกุลบทบนติงลูกปางกุฎเตียงกำปองบำเพ็ญเปรศกรรมในคราวปฏิจำนายลูกเมืองตลาลูกท้าไปดิลูกกำปองปิเพศาชมวยเมธวีดำใบทุกกาสำหรับอย่างน้าต้นเลือกกาเจ้าประกันระบบตลากาบอลลูนันเองชิติมตรัยเมธวีกาเปียกได้เอาอาตัยตะเนี่ยยกปอนเมียนระบบอาซิสไรปีรูปบานบรรโตดับเปียบันดังสมเอาตลากาประกอบวัตถุได้บานดอกโฮดการปิคายบริการชั่นนำปีปอนดับพรำปีสัมภาระแตงนุรวมเมียนตุรศัพท์ได้จำนวนบุญเครื่องคอมพิวเตอร์มือเครื่องกล้องร้าเนื่องสัมภาระมือจำนวนเตียดนิจิบันดังเลือกที่ปีให้ได้เมธวีรูปนี้บานสนาสมเนื้อขนมสมนมเรื่องกระไดนี้คราวปีโลกบานดับเปียสนาสมเลือกที่มวยการปิเปียกนาไข่ธนุชั่นนำปีปอนดับพรำปีเมธวีกาเปียกได้เอาลูกอุ่นชนนังลูกยิงสะเทือนคือลูกแก้ววันนี้บานออยอาซิสไรดังการปิดไทยประควติดับประมัยแขมกรามาสมัญธามูลให้ได้ลูกบรรโตดับเปียสนาสมโดยซาไตชายกรอมเสือบซัวมันพร้อมประโคสัมเพระได้บานจับยกมาเอาโกนก็ได้ระบาดลูกแตงปีวิญลูกเมธวีบรรโตท้าขมิ้นแฮดพอลนามุ้ยได้ตุลากาตรึกตุกสัมเพระระบาดโกนก็ได้ลูกลอยได้แฮดท้าระบาดระบาดแตงนุมันเหม็นเชี่ยวปะโถจบเปียปอนตันังกาเสือบอังเกตเตลอยอาตัยตะในอาริกาปอร์เมียนอาซิสไรตรบานดำนางอายการอ้อมสลาดบงริจทนิพนุปิงจับประกันปีบอดลุยพลัดปอร์เมียนบรรจุมารัฐนิวอชิงตันตามเมตราบุญรอยสายสปรัมในกรอมโปรมตอนเนตังปีไอประชมมกจอบปุ่นตเนียเกียปีปรำปีเตอร์ดับปรำฉน้ำเนตังปีตรบานใจกรอมตลากากรอมพนุปิงคุมคลุ้นการปีเปียกนาขายวิจการฉน้ำปีปอนดับปรำปีลูกแก้ววันนี้การปิดไทยประหัตที่ดับประบายมาสมัยกบันเติร์จูบโกนก็ได้แต่งปีระบาดโลกในปุ่นทะเลเกียดับใบชมเรียบจูนปอดเมียนแต่งนี้พร้อมแต่งสัวสกตกโกนก็ได้ระบาดโลกพองลูกบรรโตท่าลูกอุ่นชนในแต่ประชมนังปัญหาสกปรกดอยลูกชิบแน่นังการจมือระมอบปิ้งขลุ่นประตูใบเชียร์เหมือนไตรอันระปุ่นทะเลเกียเอาทนำเปล่าปรากฏดอยก็สถานเพียบจมือนี้มันทุสบอยลอยแนวฉบับเชียร์นังองกาอันตรายเชียร์อาอังถากาจอบประกันกาคุ้มขลุ่นเลืออัตยตะในอริกาปอร์เมียนอาซิสไรจะกาจอบประกันขมิ้นมูลฐานนังอายุติถอมาตัวนังไทยสกตีดับประมวลไขมักรานิโจดอไทยตีหกสับประปีหายได้ตัวลากาบานขอดขลุ่นนังคุ้มขลุ่นแนวทั้งปีบัตรปีแคดกอกงแอนอวินมันไตรสังคมสวรรค์นังปูรัดรุ่นในสระบตุมสากโกจอบประกันอาญาโทแคดกอกงถ้ามันมีเจตนาดอกสายจำนวนได้ทลีจูนปูกวนอุตีคราวปีบานรูเรือนังกับบ่มพลายพิจารณาสมัยระบบปูกวัดออกประมาณสายสับน้องการปีจงสับดามุนมันไตรองกาลีกัดโดนังมันไตรสมาคมกาปีสถิตมนุอาจหกบ่งหันก็ได้กังวลจำพวกกาสไวรกดมนาสายจูนประชิบรอดในปีจูปีพิษาจำนวนอาญาโทแคดกอกงการปีเปลือกไทยติดระบายไขมักรามเป็นสมัยลูกตินสักการยาเรียกกาปอร์เมเน
នៅសម្រាប់សម្រួលអង្គការសិទ្ធិមនុស្សលីកាដូខេត្តកោះកុងលោកអិនគុងចិត្តមានប្រសាសន៍ថាក្នុងជំនួបជាមួយអភិបាលរងខេត្តទទួលបន្ទុកដោះស្រាយដីធ្លីលោកអនភិរៈនៅព្រឹត្តិការណ៍ទី18មករាស្វែងរកដំណោះស្រាយជូនប្រជាពលរដ្ឋ40គ្រួសារដែលរងការបណ្ដឹងចេញដោយបង្ខំនៅចំណុចកំពង់ភ្លូខុមមណ្ឌងទឹកស្រុកបន្ទុំសាគរចាប់តាំងពីថ្ងៃទី12មករាមក លោកអេងគុងចិត្តបង្ហាញក្តីកង្វល់ថាពេលនេះបរតគ្មានស្បៀងអាហារគ្មានទីជម្រកនិងគ្មានដីបង្កបង្កើនផលឡើយដល់អាជ្ញាធរគួរតែមានដំណោះស្រាយជាបន្ទាន់ការដែលបណ្ដឹងពីជាបរតចេញដោយបង្ខំបែបនេះគឺជាការរំលោភសិទ្ធិមនុស្សអាជ្ញាធរគួរតែមានអ្វីជាដំណោះស្រាយមុនឲ្យគាត់បានចាក់ចែងនឹងដោយសុវត្ថិភាពយើងបានបង្ហាញថាពួកគាត់អត់មានដីសម្រាប់បង្កបង្កើនផលទេដោយសារការចែកដីវាលើកមុននឹងគឺជាដីដែលមានទំហំតូចហើយឥឡូវនេះ ពួកគាត់នឹងកើនសមាជិកគឺបានមានកូនមានអីដែលរៀនអាពាហ៍ពិពាហ៍ទៅ3ទៅហើយអត់មានដីសម្រាប់បង្កបង្កើនផលដោយសារដីនៅតំបន់ហ្នឹងគាត់ស្បបង្កបង្កើនផលតាំងពីឆ្នាំ1948គួរតែបង្កលក្ខណៈឲ្យគាត់បានអាស្រ័យផលនៅទីនោះបន្តទៀតក្រោយបង្ហាញក្តីកង្វល់នឹងស្នើសុំដោះស្រាយនោះលោកអិនគុងចិត្តឲ្យដឹងថាអភិបាលរងខេត្តកោះកុងបានចោតបរិវត្តទាំង40គ្រួសារថារស់នៅលើដីដែលជាចំណែកនៃតំបន់ការពារហើយពួកគេប្រព្រឹត្តបទល្
ประธานที่นุ๊กมีนมนตรีอชินเรียดาลบาดรอลไงโดยฉะนั้นปรัฐมันอายประพฤติบัตรละเมิดบานเตมนตรีสิทธิมนุษย์รูปนี้บรรทายทางครองจำนวนนุ๊กอัญญาโทขัดกอกก้องก็สัญญาถ่าหนึ่งสนาสมเตอร์กระทรวงปาริธานดำไม่กัดเชื้อใดดำหมประมือร้อยเฮกตาใจจุนปรัฐอัดใดเปิดประกอบแต่การสัญญานี้ลุกปมเซอร์มีนจำนวนหลาย เรื่องการสนาสมเชียร์ในนี้ตั้งที่ก่อนในอาบาร์ตรอกกับทางสลบสนาสมนั้นอยู่ไว้ตั้งที่มาชนะมุ่งหน้าปัตตาเดียร์เทิร์นบานเป็นรัฐพอลหอยจังบ่ยมสเกตเมื่อตะการเดลกระทรวงปาริธานพอดได้เอาอัลกรมฮอนซีโนมาจิ้มเนี่ยเดินเอาเทียนนั้นก็คือโดยเชียร์มันอยู่ที่กรณ์อัลกรมฮอนสนาสมนั้นคือบานเคลียร์หมอกอภิบาลรองคัดกอกกองตัวบรรทุกดอกสไลด์ได้ถลีลูกออนเพื่อเนี้ยปัตตาซัดมันชลายจมวยอาซิสไลตามตัวสับไหล จำนายอภิบาลขัดกอกกองลูกชายมิโทนาผู้ท้องปรับทารวลขนมกามวิธีหนึ่งบ่งไว้อัยตะสูอภิบาลรองขายดวิ่งกรมเนปโพมหาอังทาการปิดทนายที่ดับปีเมกระอภิบาลรองสลักบดมสากอลูกส่วนสิทธานึ่งนโยเชียนจิตบดมสากอลูกอังวันนี้บันดังนองกำลังจำรอประมาณ30เนี่ยบันยอมมาเซ็นตรองเซ็นเนอร์ประกาศอารมณ์ลมแต่ปุกอดนึ่งบันดังประเกียบปรอดจันปีมเนยทานจำนวน40กรุษาในจำนวนกำปองพลูคมอนดงตึกสลักบดมสากอ ดำนั่งปรอดเกลือกจมจุนรีบรอบทาปรอดหาออกสังคมเดือยอาญาโถได้สร้างมังกรเป็นนี่อาญาโถขาดมันต้อนบันจอจูบ หนึ่งดอสไลจูนปุกอดเพลียมเพลียมละลายตีไอรอนดำนำปลาตาเป้ต้นยาจิมเวอร์ไปเชียร์ปอร์ตนั่งออยบานปลาหักตาเราเวียนเหมือนตอนบานตัวปอนตีคุ้มคุ้มนั่งคือส่งเงินกับเต้ยจิมเวอร์ไปเชียร์ปอร์ตทำไมจะบัดนัดดมอนดูอาญาโทรถทับพิบาลเมื่อนานอาญาไอปอร์ตอรุณเนยหนึ่งบ้านมันดังใจปอร์ตเชียงเพลียมเนยฐานได้เลือกเฮดพอลท่าชีดมอนอชินเรียกระไดปันตาถับพิบาลบานสำหรับเราได้สัมปทานสุดเกิดเนยดมอนอชินเรียกเจียดไอกรมพลจันทมจำนวนปีขนมนุ่มเมียนกร
ដែលមានការប្រកាសថាមានការបំពុលដោយសារកាកសំណល់ពីការដុតឬការប្រើប្រាស់ដីធ្វើស្រែចម្ការនិងគ្មានដីធ្វើស្រែចម្ការសម្រាប់ផលិតស្បៀងអាហារចិញ្ចឹមជីវិតឡើយពួកគាត់ស្នើសុំទៅអាជ្ញាធរឲ្យដោះស្រាយជូនពួកគាត់ឲ្យបានឆាប់រហ័សខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បលូននឹងជាទីមេត្រីមតាយរបស់សកម្មជនមេដាធម្មជាតិពីររូបដែលកំពុងជាប់ឃុំក្នុងពន្ធនាគារបានយកញត្តិទៅដាក់នៅក្រសួងជំនាញនិងអង្គការសង្គមស៊ីវិលមួយចំនួនកាលពីថ្ងៃទី16ខែមករាដើម្បីស្នើសុំឲ្យស្ថាប័នទាំងនោះជួយអន្តរាគមន៍ឲ្យតុលាការខេត្តកោះកុងដោះលែងគូរបស់ពួកគាត់មកវិញការស្នើសុំអន្តរាគមន៍នេះធ្វើឡើងស្របពេលដែលតុលាការខេត្តកោះកុងគ្រប់បើកសវនកម្មជំនុំជម្រះរឿងក្តីនេះនៅថ្ងៃប្រហ័សសប្តាហ៍ក្រោ
ងបរិស្ថាននិងក្រសួងរាយនឹងធម្មពលព្រមទាំងសមាគមអាតហុកដើម្បីស្នើសុំឲ្យស្ថាប័នទាំងនេះជួយអន្តរាគមន៍ឲ្យតុលាការខេត្តកោះកុងដោះលែងកូនប្រុសរបស់ពួកគេមកវិញម្ដាយរបស់លោកហ៊ុនវណ្ណៈគឺអ្នកស្រីទីម៉ារីបញ្ជាក់ប្រាប់អាស៊ីសេរីថាកូនរបស់គាត់មិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការខេត្តកោះកុងនោះទេគឺរូបគេគ្រាន់តែចុះទៅថតរូបកប៉ាល់ចតនៅក្នុងលំហសមុទ្រតែប៉ុណ្ណោះក៏ប៉ុន្តែបែរជាត្រូវបុគ្គលិកក្រុមហ៊ុននិងអាជ្ញាធរមូលដ្ឋានចាប់ខ្លួនរូបគេនិងបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារទៅវិញ
លោកស្រីបន្តថានេះជារឿងអយុត្តិធម៌ដែលអាជ្ញាធរនិងតុលាការខេត្តកោះកុងធ្វើមុខលើកូនប្រុសរបស់លោកស្រីដែលជាសកម្មជនបរិស្ថានលោកស្រីអាណិតអាសូនិងនឹករលឹកដល់កូនដែលកំពុងជាប់ឃុំឃាំងហេតុដូច្នេះហើយទើបអំពាវនាវដល់ស្ថាប័នពាក់ព័ន្ធឲ្យជួយអន្តរាគមន៍ដោះលែងកូនរបស់លោកស្រីឲ្យមានសេរីភាពវិញ ចំណែកខ្ញុំស្នងពថាឲ្យតឡាការនឹងត្រូវមានភាពយុត្តិធម៌កុំលំអៀងព្រោះអីវាធ្វើវាអត់ខុសអីអីអត់មានខុសតាងអីដែលត្រូវខុសទេអញ្ចឹងខុសៗបុគ្គលដែលធ្វើរំលោភច្បាប់រំលោភថវិកាប្រទេសជាតិអានឹងវាត្រូវតឡាការនឹងត្រូវតាគិតគូរគុំតាមតាក្រុមហ៊ុនគេថាមិនធ្វើតាមក្រុមហ៊ុនទេគឺត្រូវមានចិត្តស្នេហាជាតិដើម្បីប្រទេសជាតិយើងនឹង បានរងរឿងបើយើងធ្វើតាមក្រុមហ៊ុនអានឹងប្រទេសជាតិយើងមិនអាចរងរឿងបាននេះអានឹងវាទៅជាអំពើពុករលួយពេញទីឯហ្នឹងចំណែកឯម្ដាយរបស់លោកដឹមគុណឌីគឺលោកស្រីដួងសាក់ធីរីវិញក៏បានអះអាងដែរថាសកម្មភាពកូនរបស់គាត់នេះគឺជាការចូលរួមការពារធនធានធម្មជាតិស្របទៅតាមការអំពាវនាវរបស់រដ្ឋាភិបាលដែលអំពាវនាវឲ្យយុវជនចូលរួមក្លំមើលនឹងការពារបរិស្ថាននិងធនធានធម្មជាតិ ប៉ុន្តែពេលកូនគាត់ចូលរួមបែរជាត្រូវគេចាប់ដាក់ពន្ធនាគារបែបនេះទៅវិញលោកស្រីអះអាងថាលោកស្រីពិតជាមានការឈឺចាប់ខ្លាំងណាស់ដែលឃើញកូនប្រុសត្រូវជាប់ពន្ធនាគារដោយសារតែសកម្មភាពជួយសង្គមបែបនេះលោកស្រីសង្ឃឹមថាអាជ្ញាធរខេត្តកោះកុងនឹងជំនុំជម្រះរឿងក្តីនេះដោយយុត្តិធម៌ កូនក្មួយខំតស៊ូតាំងពីយូរមកគឺមិនខុសអីសោះចាប់គ្នាដាក់គុកបួនខែជាងមិញឃើញអញ្ចឹងអាយុតិធធច្រើនហើយមិញនឹងធ្វើដល់តារាគុំនេះឲ្យខាងសម្ដេចខុំសែនឹងជួយមើលខាងណាខុសខាងណាត្រូវព្រោះអីគាត់ធ្លាប់ថាឲ្យយុតិជនយើងទៅការពារបាក់ឋានដល់គ្នាការពារបាក់ឋានហើយចាប់គ្នាដាក់គុកវិញនឹងអាយុតិធធហើយលើមិញចង់សុំថាឲ្យគាត់នឹងជួយដោះលែងកូនមិញនឹងឆាប់ឆាប់ សកម្មជនអង្គការមេត្តាធម្មជាតិ២រូបគឺលោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនចាប់តាំងពីថ្ងៃទី12កញ្ញាឆ្នាំ2017រហូតមកទល់នឹងពេលបច្ចុប្បន្នក្រោយពេលអ្នកទាំងពីរបានជិះទូកថតរូបភាពនឹងវីដេអូសកម្មភាពកប៉ាល់ដឹកសាច់ស៊ីលីកាពីគ្រឿងក្នុងលំហសមុទ្រនៅឃុំស្រែខ្សាច់ស្រុកគិរីសាគរខេត្តកោះកុងដែលមិនដឹងក្នុងសំណុំរឿងនេះគឺក្រុមហ៊ុននៅតំបន់សេដ្ឋកិច្ចពិស
ជាគណៈបកប្រជាជនកម្ពុជាជាអ្នកចំនួនដ៏មានឥទ្ធិពលនិងជាអ្នករកស៊ីនាំចេញខ្សាច់នៅខេត្តកោះកុងជាច្រើនឆ្នាំមកហើយសកម្មជនបរិស្ថានទាំងពីរត្រូវបានចោទប្រកាន់ចំនួន2បទល្មើសគឺទី1ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាតិនិងទី2ធ្វើឲ្យប៉ះពាល់ដល់សិទ្ធិខាងរូបភាពនៃបុគ្គលដែលប្រឈមនឹងការជាប់ពន្ធនាគាររហូតដល់3ឆ្នាំ ទោះបីជាយ៉ាងណាអង្គការលើកលែងទោសអន្តរជាតិអាមនេស្ទីអ៊ីនធឺណេសិនណលរកមិនឃើញថាសកម្មភាពរបស់លោកហ៊ុនវណ្ណៈនិងលោកដឹមគុណឌីនេះជាការប្រព្រឹត្តបទឧក្រិដ្ឋឡើយអង្គការសិទ្ធិមនុស្សអន្តរជាតិមួយនេះហៅសកម្មជនទាំងពីររូបនេះថាជាអ្នកទោសមនសិការនិងទាមទារឲ្យអាជ្ញាធរខេត្តកោះកុងដោះលែងអ្នកទាំងពីរជាបន្ទាន់និងឥតលក្ខខណ្ឌអតីតអ្នកសម្របសម្រួលបណ្ដាញស្ត្រីនៃអង្គការមេដាធម្មជាតិ អ្នកនាងលឹមគីមហ្សួរចាត់ទុកការចោទប្រកាន់និងឃុំខ្លួនអតីតសហការីអ្នកនាងគឺជារឿងអយុត្តិធម៌និងជាការធ្វើទុកបុកម្នេញលើសកម្មជនបរិស្ថានដែលហ៊ានចេញមុខតស៊ូមតិរឿងការពារធនធានធម្មជាតិអ្នកនាងក៏សម្ដែងការសោកស្ដាយចំពោះតឡាការខេត្តកោះកុងដែរដែលបន្តឃុំខ្លួនពួកគេជាង4ខែដោយមិនជំនុំជម្រះដែលជាការអនុវត្តខុសពីនីតិវិធី ខ្ញុំមានតែជំរុញឲ្យតឡាការនឹងដោះស្រាយឲ្យបានឆាប់តាក់ទងជាមួយនឹងរឿងពួកគាត់ហើយស្នើសុំឲ្យក្រសួងដែលពាក់ព័ន្ធទាំងអស់មើលទៅលើរឿងហ្នឹងផងហើយកុំភ្លេចប្រសាបោះសម្ដេចតែគាត់តែងតែលើកតដែលថាឲ្យយុវជននឹងចូលរួមកិច្ចការងារសង្គមការងារបរិស្ថានជួយឃ្លាំមើលអំពើពុករលួយមិនថាមិនសម្ដេចទេក្រសួងដែលពាក់ព័ន្ធក៏គាត់តែងតែលើកតដែលថាអោយយុវជននឹងចូលរួមកិច្ចការងារហ្នឹងហើយតែគាត់ចាប់យើងដាក់គុកហើយគា
កដឹមគុណឌីសកម្មជនបរិស្ថាននិងអង្គការសង្គមស៊ីវិលអះអាងថាពួកគេនឹងតាមដានសាវនាការជំនុំជម្រះរឿងក្តីនេះនៅថ្ងៃទី25មករាសប្តាហ៍ក្រោយដោយយកចិត្តទុកដាក់និងបន្តការទាមទាររហូតទាល់តែរឿងក្តីនេះមានភាពយុត្តិធម៌ខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានី Washington
លោកនៅនឹងជាទីមេត្រីមន្ត្រីខុតតការឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលយកញត្តិរបស់កម្មគណៈចំនួន2រោងចក្រដែលស្នើសុំអន្តរាគមន៍ករណីថៅកែជន់ចិត្តការ៉េមិនព្រមបើកប្រាក់ខែឲ្យពួកគាត់ទោះជាបានទទួលញត្តិហើយក៏ដោយមន្ត្រីខុតតការឡៃលោកគង់ចំរើនមិនទាន់សន្យាថានឹងឆ្លើយតបញត្តិស្នើសុំនៅថ្ងៃណានោះទេអ្នកស្រីម៉ៅសុធានីរីកា ក្រុមកម្មករពីរោងចក្ររោងចក្រហ្វឹសកាវ៉ាន់អាប់រ៉ែលនៅសង្កាត់ចាក់អង្រែក្រោមខណ្ឌមានជ័យនិងរោងចក្រកាវ៉ាន់អាប់រ៉ែលនៅក្រុងតាខ្មៅខេត្តកណ្ដាលសុទ្ធតែរំពឹងថានឹងទទួលបានការជួយអន្តរាគមន៍ក្រោយដែលមន្ត្រីខុតតការឡៃលោកគង់ចំរើនអះអាងថានឹងយកញត្តិនោះដាក់ជូនលោកនាយករដ្ឋមន្ត្រីហ៊ុនសែន កម្មកររោងចក្រហ្វឹសកាវ៉ាន់អាប់រ៉ែលនៅខណ្ឌមានជ័យម្នាក់គឺអ្នកស្រីអុកវណ្ណារំពឹងថានឹងទទួលបានដំណោះស្រាយនៅពេលឆាប់ៗខណៈដែលអ្នកស្រីបានលើការអះអាងរបស់ខុតតការឡៃថានឹងបញ្ជូនញត្តិនេះបន្តទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទោះជាយ៉ាងណាអ្នកស្រីថាកម្មករនៅតែប្រមូលផ្ដុំគ្នាធ្វើកតកម្មនៅមុខរោងចក្រទាំងជប់ទាំងថ្ងៃនិងបានផ្លាស់វេនគ្នាដេញយាមនៅមុខរោងចក្រខ្លាចតែកែលួចដឹកសម្ភារៈច
ការឡើងបែបបានហកសិទ្ធិម្នាក់ក៏ពួកខ្ញុំនៅយាមនៅរោងចក្រអីអត់តន់ចូលធ្វើការអូនតោះលួយបានគ្រប់ក្នុងខែ12ហ្នឹងអត់ចូលធ្វើការវិញការឈានតវ៉ាបកកាត់ដាក់ញាត់ស្វែងរកកិច្ចអន្តរកម្មពីលោកហ៊ុនសែននៅពេលនេះគឺក្រោយពេលតែកម្មកតាទាំងពីររោងចក្រនោះបានចោទថាការដែលជាជនជាតិកូរ៉េថាមិនបានបើកប្រាក់ឈ្នួលប្រចាំខែឪពុកគាត់និងខែខ្លះបើកមិនទៀងទាត់ កម្មកបានដឹងថាការដាក់ញត្តិស្នើសុំកិច្ចអន្តរាគមន៍លើខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី15ខែមករានេះគឺមិនមានការរារាំងពីអាជ្ញាធរណាមួយឡើយកម្មកអះអាងថាមន្ត្រីខុទ្ទកាល័យគឺលោកគង់ចម្រើនបានចេញមកទទួលញត្តិក្នុងអេរយាបថសំរុំនិងរយៈពេលជាមួយនឹងកម្មកចារោងចក្រ ហើយមិនព្រមជួធ្វើការដើម្បីទៀមទាឲ្យតការរងចាក់បើកប្រាក់ខែជូនពួកគាត់ចំណែកឯរងចាក់កាវ៉ាន់អប្រើនៅក្រុងតាខ្មៅខេត្តកណ្ដាលវិញក៏បាននាំគ្នាធ្វើកូតកម្មអង្គុយនៅមុខរងចាក់គឺតាំងពីថ្ងៃទី10ខែធ្នូឆ្នាំ2017រហូតមកដល់ពេលនេះ จากกรรมการนิรงจักรกาวันมณเทศในกรงตะขมายคือนักเรียนสานสุขคอนจังลูกนิยรมตรีหุ่นแสนอันตรากุ้มเอาเติร์ทแก่บางประชุมกรรมกอไอบ้านฉับฉับดำใบอาจยกตะบองไทยแต่จูบปลุกทางกรรมกอกันแต่ฉันลางฉันล้างบานวิดพุ้ยวิดมุ้งจานฉนังตัดเด็กบอกตั้งในมุกรงจัก การพิจารณาจะดำเนินการทุนตะการรงจักรในไตรชาชงฮีบันดีการเติมตีการเงี้ยในขัดกันดาทางการดึกสมเพรียเจ้งปีรงจักรคือดำเนินพลัดโดมาสันทำไมดำเริ่มตามการบัญชีติ้งระบบผิวทำไมทางการรงจักรก็บานหาการตะวารระบบกรรมกอถ้าเชื่อสกรรมเพียบโคชบัตรจะลุกดอกไงที่บุญใครมากราบกรรมกอจิตประมวยโรยเนี่ยในรงจักรกาวันอัปแร่ในกรงตะขมัล ត្រូវបានតែការរងចាក់បញ្ឈប់ពីការងារក្រោយពេលតពួកគេតវ៉ានៅមុខរងចាក់ដោយមិនព្រមចូលធ្វើការតាមការកំណត់របស់ថៃកែក្រុមកម្មកបានចោទថាតែការរងចាក់កាវ៉ាន់អប្រែបានរំលោភច្បាប់ការងារនិងរំលោភសិទ្ធិរបស់កម្មកសហជីពជាធិបតីកម្មកប្រចាំរងចាក់ហ្វឹសកាវ៉ាន់អប្រែលោកខឹមមករាបានប្រាប់ថាទោះបីថាបានដាក់ញត្តិសុំកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរួចហើយក្តី ក៏កម្មករនៅតែបន្តធ្វើកតកម្មនិងផ្លាស់វេនគ្នាដែលយាមនៅមុខរោងចក្រដដែល កម្មករនឹងដោះស្រាយខ្ញុំមិនទាន់ឃើញគាត់នឹងបានយកលិខិតត្រឹមត្រូវទេឬដល់សម្បត្តិយុទ្ធហើយសម្បត្តិយុទ្ធគាត់នឹងបានយកលិខិតត្រឹមត្រូវទេឬដល់សម្បត្តិយុទ្ធគាត់ឲ្យសម្បត្តិយុទ្ធជួយអន្តរាគមន៍ដល់កម្មករគាត់អត់មានការសន្យាណាមួយថាប្រមាណថ្ងៃប៉ុន្តែគាត់នឹងយកឯកសារដាក់សម្បត្តិយុទ្ធកម្មករនឹងសហជីពរំពឹងថានឹងទទួលបានដំណោះស្រាយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលឆាប់ៗខាងមុខ ដើម្បីពួកគេអាចមានលទ្ធភាពយកប្រាក់បង់ថ្លៃបន្ទប់ជួលនិងផ្ញើទៅក្រុមគ្រួសារនៅឯស្រុកកំណើតចាននាងខ្ញុំម៉ៅសុធានីអធិស្រីពីរដ្ឋធានី Washington
លោកណានៀងទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបានតាំងសារ៉ាដាពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកណានៀងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ ចารย์លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពីស្ដាប្រដោតអំពីអ្នកជំនាញស្នើមានការវិតម្លៃត្រឹមត្រូវចំពោះគម្រោងសាងសង់ប្រលានយន្តហោះថ្មីនៅចិត្តទីក្រុងភ្នំពេញហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តដោយមេត្រី សេចក្តីរាយការណ៍ពីស្ដា ចารย์លោកនាងជាទីមេត្រីរដ្ឋាភិបាលត្រូវបានទម្លាយឲ្យដឹងពីគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីមួយដែលមានទឹកប្រាក់ជាង1000លានដុល្លារអាមេរិកតាមរយៈការចុះហត្ថលេខារួមគ្នារវាងតំណាងក្រុមហ៊ុនវិនិយោគកម្ពុជានិងក្រុមហ៊ុនចិនចាក់ ក្នុង ចំណោមទឹកប្រាក់វិនិយោគនោះគឺ1ភាគធំជាកម្ចីពីធនាគារចិនឈ្មោះឆៃណាដេវេលឡប់មិនបែងនិង1ផ្នែកតូចទៀតគឺជារបស់ក្រុមហ៊ុនអូស៊ីអាយស៊ីរបស់លោកអុកញ៉ាពុងខៀវសែ រដ្ឋាភិបាលកម្ពុជាមិនបានបង្ហាញពីការសិក្សាឬក៏ការវិតម្លៃពីផលប៉ះពាល់បរិស្ថាននិងសង្គមនោះទេហើយដែលជាហេតុធ្វើឲ្យអ្នកជំនាញមួយចំនួនព្រួយបារម្ភថាកម្ពុជាអាចនឹងមិនទទួលបានផលប្រយោជន៍ច្រើនពីគម្រោងខ្នាតយក្សមួយនេះដូចជាការរំពឹងទុកចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងនរ៉េរាយការណ៍ពីស្ដារជុំវិញបញ្ហានេះ អ្នកជំនាញសំណូមពរដល់រដ្ឋាភិបាលឲ្យសិក្សានិងវិដំឡៃឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងចាប់ផ្ដើមអនុវត្តគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីមួយនេះដើម្បីបញ្ជាការខាតបង់ឬផលប៉ះពាល់សង្គមនានាដែលកើតចេញពីកង្វះខាតការស្រាវជ្រាវ ការពីនេះរបស់អ្នកជំនាញនេះធ្វើឡើងបន្ទាប់ពីដំណឹងស្ដីពីគម្រោងបង្កើតអាកាសយានដ្ឋានអន្តរជាតិថ្មីមួយនៅក្បែរក្រុងភ្នំពេញត្រូវបានប្រកាសឲ្យដឹងជាសាធារណៈនៅក្នុងដំណើរទស្សនកិច្ចផ្លូវការមកកាន់ប្រទេសកម្ពុជារបស់នាយករដ្ឋមន្ត្រីចិនលោកលីខឺឆាងកាលពីពេលថ្មីៗនេះអ្នកជំនាញផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកង៉ែតជូយល់ឃើញថាគម្រោងស្ថាបនាព្រលានយន្តហោះអន្តរជាតិថ្មីនេះហាក់ដូចជាដើរទ
ហ៊ុនសាងសង់និងអភិវឌ្ឍអាកាសយានដ្ឋានថ្មីនេះរួចតំណាងក្រុមហ៊ុនវិនិយោគកម្ពុជាគឺក្រុមហ៊ុន OCIC ក៏បានចុះហត្ថលេខារួមគ្នាជាមួយនឹងក្រុមហ៊ុនចិនដោយបានប្រកាសពីទំហំទឹកប្រាក់វិនិយោគតែម្ដងដោយមិនឃើញមានការបង្ហាញពីរបាយការណ៍វាតម្លៃផលប៉ះពាល់បរិស្ថាននិងសង្គមនោះឡើយ ខ្ញុំគិតថាទីមួយគឺត្រូវធ្វើការសិក្សាពីលទ្ធភាពនៃការបង្កើតទាំងលក្ខណៈបច្ចេកទេសទាំងលក្ខណៈសេដ្ឋកិច្ចតើតើការវិនិយោគនឹងចាំបាច់ហើយនឹងទទួលបានផលរីចម្រើនផ្នែកសេដ្ឋកិច្ចអត់ទីទីគឺផលប៉ះពាល់នៃការសាងសង់នឹងមានផលប៉ះពាល់ខ្លះយើងមកឃ្លាមួយចំហៀងមកដើម្បីធ្វើការសិក្សាសិនទៅយើងប្រើភ្នាក់ងារសិក្សាឯករាជ្យទៅហើយកាលណាវាមានលទ្ធផលមកជាវិជ្ជមានគឺយើងបន្តដំណើរគម្រោងនោះទៅក៏វាមិន ជាបញ្ហាដែរខ្ញុំនៅតែគិតថាការចំណាយពេលសិក្សាការចំណាយថវិកាសិក្សាគឺវាគួរតែចំណាយបើប្រធានក្នុងទំហំនៃការវិនិយោគគឺធំខ្លាំងណាស់រដ្ឋាភិបាលកម្ពុជាបានឯកភាពបង្កើតក្រុមហ៊ុន The Cambodia Airport Investment Co. Ltd. ដើម្បីសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីនេះលើផ្ទៃដី 2600 ហិកតាដែលមានទីតាំងស្ថិតនៅក្នុងក្រុងតាខ្មៅនិងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលគម្រោងខ្នាតធំមួយនេះមានទុនវិនិយោគសរុប 1500 លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះ 1100 លានដុល្លារគឺជាកម្ចីពីធនាគារចិន 280 លានដុល្លារគឺជាកម្ចីពីភាគទុនក្រុមហ៊ុន OCIC និង 120 លានដុល្លារទៀតគឺជាដើមទុនចុះបញ្ជីដែល 90% ជារបស់ក្រុមហ៊ុន OCIC និង 10% ទៀតជារបស់រដ្ឋាភិបាលកម្ពុជាលោកង៉ែតជូអះអាងថាគម្រោងវិនិយោគដែលមានចំនួនទឹកប្រាក់ច្រើនសម្បំបែបនេះមានសារៈសំខាន់នៅក្នុងការអភិវឌ្ឍសង្គមតែវាត្រូវធ្វើឡើងដែលមានផែនការច្បាស់លាស់មានការសិក្សាស្រាវជ្រាវនិងវាតម្លៃជាក់លាក់បើពុំដូច្នោះទេវានឹងមានផលវិបាកច្រើន
ផលវិបាកទាំងនោះរួមមានដូចជាប្រលានយន្តហោះคล้ายជាឧបសគ្គនៅក្នុងការពង្រីកទីក្រុងភ្នំពេញនិងការប្រើប្រាស់ប្រលានយន្តហោះមិនអស់សក្តានុពលជាដើម ហើយវិបាកនេះគឺវាអាចមានទៅជាពលានហ្នឹងມັນត្រូវបានប្រើប្រាស់អស់លទ្ធភាពណាມັນមានចម្លាយផ្នែកសេដ្ឋកិច្ចពេញលេញរបស់វាណានឹងទី 1 បច្ចុប្បន្នដែរណាដូច្នេះយើងធ្វើដោយព្រាវដែលមិនបានសិក្សាហ្នឹងគឺអាចមានផលប៉ះពាល់អាចមិនមានផលចំណេញផ្នែកសេដ្ឋកិច្ចវាអាចប្រើទៅជាពលានយន្តហោះដែលមិនមានការប្រើប្រាស់ហ្នឹងទៅជាពលានយន្តហោះខ្មោចហ្នឹងវាទៅជាខូចកេរ្តិ៍ឈ្មោះហោះបាទវាធ្វើឲ្យបង្កើតនៅបរិយាកាសវិនិយោគមួយដែលមិនសូវមានភាពអំណោយផលបច្ចុប្បន្ននេះកម្ពុជាមានអាកាសយានដ្ឋានអន្តរជាតិចំនួន 3 គឺអាកាសយានដ្ឋានអន្តរជាតិភ្នំពេញអាកាសយានដ្ឋានអន្តរជាតិសៀមរាបនិងអាកាសយានដ្ឋានអន្តរជាតិក្រុងព្រះសីហនុ អាកាសយានដ្ឋានអន្តរជាតិទាំង 3 នេះទទួលភ្ញៀវទេសចរបានប្រមាណ2លាននាក់នៅក្នុងឆ្នាំ2017កន្លងទៅនេះ ប្រធានអង្គការសម្ព័ន្ធគណនីយភាពសង្គមកម្ពុជាលោកសនជ័យថ្លែងថាគម្រោងស្ថាបនាពលានយន្តហោះអន្តរជាតិថ្មីនេះគឺជាគម្រោងដ៏ធំដែលរដ្ឋាភិបាលត្រូវយកចិត្តទុកដាក់ដោះស្រាយផលប៉ះពាល់ទាំងឡាយជូនប្រជាពលរដ្ឋប្រសិនបើមានព្រោះជាបទពិសោធន៍ការពង្រីកប្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីពេលកន្លងទៅបានបង្កើតជាបញ្ហានិងការតវ៉ាផ្សេងៗពីសំណាក់ប្រជាពលរដ្ឋជាច្រើនគ្រួសារដែលរស់នៅក្បែរតំបន់នោះ អ្នកខ្លាំមើលបញ្ហាសង្គមរូបនេះក៏ស្នើឲ្យរដ្ឋាភិបាលគិតអំពីក្រុមហ៊ុនដែលទទួលបានសិទ្ធិវិនិយោគចំពោះការស្ថាបនានោះដែរត្បិតក្រុមហ៊ុនខ្លះមានកេរ្តិ៍ឈ្មោះមិនល្អធ្លាប់រំលោភយកដីធ្លីរបស់ប្រជាពលរដ្ឋជាដើម កម្ពុជាបានផ្ដល់នូវបទពិសោធន៍មួយតកតងជាមួយនឹងផលប៉ះពាល់ជាមួយនឹងជាប្រវត្តហើយមានការតវ៉ាយ៉ាងក្រាស់ក្រៅដែរឧទាហរណ៍ថាដូចករណីព្រលានយន្តអន្តរជាតិព្រំពេញនៅក្នុងខណ្ឌពោធិ៍សែនជ័យហ្នឹងយើងឃើញថាមានការតវ៉ាពីជាប្រវត្តនៅសហគមន៍ថ្មកូលជាដើមអញ្ចឹងទៅសម្រាប់គម្រោងថ្មីនេះដែលជាគម្រោងមួយដែលមានទឹកប្រាក់ដែលច្រើនទឹកសម្ភពជាមួយនឹងទីតាំងដែលមិនទាន់ច្បាស់លាស់ប៉ុន្តែដឹងថាន
ในการดำเนินการก็โดยจิตแผนการผงเรียนยนต์ห้องอันละเจ็ดนุ่มปิ้งกู้แต่จีเมเรียนเราสำคัญมวยสำหรับดำเนินการในการต่อสร้างเรียนยนต์ห้องไม่มวยเราขาดกระดานนั่ง กราบปีกรมโรงสร้างซองอากาศยานทานอันตรายเจ็ดดำไล่หมื่นป้อนปรามรอยเลียนดอลลาร์สหรัฐอเมริกาขาดกันดานนี่รัฐาภิบาลกัมพูชีก็มีนกรมโรงสร้างซองประเลียนยนต์ฮอปปีเตียดพองได้คือมวยในสโลกโซนิกรมขาดสิมเรียบได้มีนตึกประวินิยกประมุ่นรอยเลียนดอลลาร์หนึ่งมวยเตียนในสโลกบตมซาโกขาดกอกกงได้มีนตึกประวินิยกประมาณไม่ร้อยห้าสิบเลียนดอลลาร์อเมริกาอากาศยานทานแต่งนี้สดสังแต่วินิยกได้กรมพลจันแต่งอ่ะกันลองมก กลุ่มรงทมทมได้มีนตมหมตึกประโรดดาวรอบรอยเลียนดลาหรือโจดาวป้อนเลียนดลาแบบนี้จะรานตายประกาศเจ้าไอ้มีนรูปเพียบโดยเจสัมบางครั้งนักปีดำบงจีพีเซนมุนกาบชนาดแบบนี้รวยหายเตลตกเจ้าแต่เวนรอบชนำโดยจีกลุ่มรงสร้างซองปรเลียนยนต์ฮอทำไมเนอไอแคดซิมเรียบเจดามคือกรมประสาอภิวัตกัมพูชีซีดีซีพร้อมเปลี่ยนเลยกลุ่มรงนี้ตั้งแต่ปีชนำปีปอนดับ ดับบงปลอมเปลี่ยนไอกรมฮนเกเรมาการเลยกรมรงนี้โดยโครงหนึ่งจับประดามบาการทานสร้างซองในแปะกันดาชนำปีปอนดับมวยบุญชนำกลายมอกรมรงในแก้งระดับโดยซาประเทียนกรมฮนนี้มีนโตในประเทศเกเรเรื่องอันเตียนหนึ่งก้าบากรมฮนคลายในกล้าประเทศเติบแต่ชนำปีปอนดับประมวยรัฐาภิบาลเงียบมกจับใบกูจันวิ่งดับไม่บรรทออกรมรงนี้ ต่อแต่ขายสายหาชนำปีปอนดับปรมปีกันลองเตนี่เติบรัฐาภิบาลเจ้าฮาทะเลคาพร้อมเปลี่ยนไอกรมหนจันชมุทายูนานเอ็นเวสเมนต์โฮลดิ้งส์ดับใบโครงจับประดามสร้างซองในมณฑลบัชนาทเจ็ดชนำปีปอนดับปรมใบนี้เจรวมกลุ่มโรงสร้างซองเปลี่ยนยนต์ฮาทำไมในแคดซิมเรียบนี่โอ้บรรลายเปย์จิตปรมใบชนำหมกหายในแต่เหมือนตอนจับประดามบกคือสร้างซองในลาย นี่เนื้อเหมือนตอนเกิดปีทลายโคยคาร์ดหนึ่งสำนองจุ่มเงยจัดได้รัฐาภิบาลตรึกบองซองตึกกรมพลเปลี่ยนยนต์ฮะหรือเดอะคัมโบเดียแอร์พอร์ตได้แต่ตัวบานสุดซ้ำประเทศเลยการควบครองเปลี่ยนยนต์ฮะปัจจุบันในพองโดยขณีนี้ได้การปีคายตัวลาชนำปีปอนด์ปีโปลคือหมวยชนำนมนกาบอชนาทเจียดลุนยูรามันไตรฮอนไซน์บานประกาศหำปีกรมโรงเปลี่ยนยนต์ฮะอันตรายเจียดในแคดกัมปงฉนังก้าวหนอ
លោកហ៊ុនសែនលើកឡើងថាត្រឹមឆ្នាំ2030កម្ពុជាលែងអាចប្រើប្រាស់ប្រលានយន្តហោះពោធិ៍ចន្ទងបានទៀតហើយដូច្នេះត្រឹមឆ្នាំ2028ឬឆ្នាំ2030កម្ពុជាត្រូវតែសាងសង់ប្រលានយន្តហោះថ្មីដែលមានចម្ងាយពីទីក្រុងភ្នំពេញ90គីឡូម៉ែត្រដំណឹងនេះធ្វើឲ្យឈ្មួញដីនិងអ្នកផ្សងមុខរបរពីការលក់ដូរដីធ្លីសម្រុកទិញដីនៅម្ដុំនោះយ៉ាងគំហុក ចិត្តប្រមួយឆ្នាំកន្លងផុតទៅគ្មានដំណឹងពីការអភិវឌ្ឍនៃគម្រោងសាងសង់ពលានយន្តហោះកំពុងឆ្នាំនេះទេឥឡូវលេចចេញដំណឹងអំពីគម្រោងសាងសង់ពលានយន្តហោះថ្មីដែលមានទំហំទឹកប្រាក់រហូតដល់ពាន់លានដុល្លារដែលគ្រោងសាងសង់នៅកៀកបង្កាយនិងទីក្រុងភ្នំពេញដែលប្រកាសនៅដើមឆ្នាំ2018នេះពោលគឺនៅជាង6ខែមុនរបស់ឆ្នាំខាងមុខនេះ ការប្រកាសគម្រោងសាងសង់ប្រលានយន្តហោះថ្មីនេះជាឱកាសធ្វើឲ្យឈ្មួញដីចាប់ផ្ដើមសម្រុបទិញដីនៅម្ដុំនោះក៏ប៉ុន្តែគម្រោងនេះមិនដឹងថានឹងអាចចេញជារូបរាងពិតប្រាកដនៅពេលណាជាក់លាក់នៅឡើយព្រោះនៅមានបញ្ហាស្មុគស្មាញជាច្រើនដែលត្រូវដោះស្រាយដូចជាបញ្ហាសំណងសម្រាប់ការបណ្ដឹងចេញប្រជាពលរដ្ឋដែលរស់នៅតំបន់នៃគម្រោងនោះនិងការសិក្សាអំពីផលប៉ះពាល់ផ្នែកបរិស្ថាននិងសង្គមសំណងដល់ក្រុមហ៊ុនប្រលានយន្
ដែលអូសបន្លាយចិត្តមួយទស្សវត្សនៅតែមិនទាន់លេចចេញជារូបរាងនៅឡាយបែបនេះគម្រោងថ្មីនេះក៏កំពុងស្ថិតនៅក្នុងភាពស្រពិចស្រពិលនិងមិនទាន់នៅឡាយដែរ ទោះបីជាលោកហ៊ុនសែនកំពុងតែប្រឹងខូសនារកសម្លេងឆ្នោតនៅមុនរដូវកាលបោះឆ្នោតដូចជាខំប្រឹងយកចិត្តកម្មករនិងមិនភ្លេចអំពាវនាវម្ដងហើយម្ដងទៀតឲ្យកម្មកររោងចក្រនិងញាតិការប្រាំពីរសណ្ដានបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាក៏ស្ថានភាពនយោបាយបច្ចុប្បន្ននៅមានភាពមិនច្បាស់លាស់ជាពិសេសពាក់ព័ន្ធទៅនឹងសម្ពាធនឹងទណ្ឌកម្មអន្តរជាតិមកលើរដ្ឋាភិបាលលោកហ៊ុនសែនដោយសារតែការធ្វើទុកបុកម្នេញមកលើគណ
ជាបន្តទៅទៀតខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានបញ្ចប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសកាលពីថ្ងៃទី18ខែមករាថាក្នុងស្ថានភាពបែបណាក៏ដោយប្រទេសកម្ពុជានៅតែរៀបចំការបោះឆ្នោតជាតិនៅពេលខាងមុខបានដដែលបើទោះបីជាគ្មានការទទួលស្គាល់ពីអង្គការសហប្រជាជាតិនិងបណ្ដាមេដឹកនាំធំៗនៅលើលោកក៏ដោយក៏ប៉ុន្តែអ្នកវិភាគយល់ឃើញថាការប្រកាសបែបនេះរបស់លោកហ៊ុនសែនគឺជាការប្រកាសពីគម្រោងក្តោបក្រាបអំណាចរបស់លោកបន្តទៀតដោយឡែកតាកតងទៅនឹងរឿងមេដឹកនាំគណបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំក្នុងពន្ធនាគារវិញចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញបានចេញការកោះហៅមន្ត្រីជាន់ខ្ពស់របស់គណបក្សកណ្ដាលអំណាចម្នាក់ដែលធ្លាប់ជាបុគ្គលិកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគឺលោកឈឹមផវរុនដើម្បីធ្វើជាសាក្សីនៅក្នុងសំណុំរឿងបទចោទលោកកឹមសុខាពីបទក្បត់ជាតិការចេញដីកាកោះនេះក្រោយពេលដែលសាកសួរទី1គឺប្រធានវិទ្យុសម្បុកឃុំលោកមុំសណងដូបានបដិសេធចូលខ្លួនឆ្លើយបំភ្លឺតាមការកំណត់របស់តុលាការក្រុមអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកាំង CAA ក្រុងធ្វើវេទិកានីតិបញ្ញត្តិមួយដែលមានការចូលរួមដោយតំណាងរាស្ត្ររបស់សហរដ្ឋអាមេរិកពីខាងគណៈបកប្រជាធិបតេយ្យគឺលោក Alan Lowenthal លោក Brett Adam នាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងប្រដាប់ជគុនបុតបន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យវេទិកានេះធ្វើឡើងនៅថ្ងៃអាទិត្យទី21ខែមករាខាងមុខនេះនៅក្នុងទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកអ្នកវិភាគនយោបាយនិងអ្នកតាមដានបញ្ហាសង្គមអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងពង្រឹងអំណាចក្រុមគ្រួសារតកោហ៊ុនឲ្យកាន់តែរឹងមាំបន្ថែមទៀតដើម្បីបន្តគ្រប់គ្រងប្រទេសប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីលោកហ៊ុនសែនតែងតាំងកូនប្រសាររបស់លោកគឺលោកឌីវិជានៅក្នុងមុខតំណែងជាអគ្គស្នងការរងនគរបាលជាតិតាមរយៈអនុក្រឹត្យមួយកាលពីថ្ងៃទី16ខែមករាកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានតែងតាំងកូនប្រុសបង្ការរបស់ខ្លួនក្នុងតំណែងខ្ពស់ៗនៅក្នុងជួរកងទ័ពរួមមានលោកហ៊ុនម៉ាណែតនិងលោកហ៊ុនម៉ាណិតជាដើមព្រះរាជអាជ្ញាអមសាលារបងក្រុងភ្នំពេញសម្រាប់ចាប់ប្រកាន់អតីតសមាជិកគណៈកម្មការរៀបចំបុណ្យសពបណ្ឌិតកែមលីរួមមានប្រដាប់ជគុនបុតបន្ទិញលោកប៉ាងួនទៀងនិងលោកមឿនតាឡាពីបទរំលោភទំនុកចិត្តតាមបណ្ដឹងប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់អតីតសមាជិកគណៈកម្មការរៀបចំបុណ្យសពលោកបណ្ឌិតកែមលីម្នាក់គឺលោកមឿនតាឡាថាការសម្ដែងនេះគឺជារឿងអយុត្តិធម៌ចំពោះរូបលោក
ចាលោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចានាងខ្ញុំម៉ៅសុធានីខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា